Cambodia's Got Talent មានធម្មបលជំរុញដល់ខ្លាំងក្លាពីគូជុលកុមារម្នាក់នេះមកពីខេត្តភៀកខាងលិចគឺខេត្តបាត់ដំបងជាមួយនឹងសមត្ថភាពទេពកោសល្យពិសេសផ្លែកមួយបែបគឺសមត្ថភាពនៃការចងចាំនេះគឺជាលេខទាំង50ខ្ទង់ដែលខ្ញុំបានធ្វើការចងចាំសូម judge ទាំង4នាក់សួរបញ្ជាក់មកខ្ញុំថាជួរទីប្រមាណនិងខ្ទង់ទីប្រមាណរួចខ្ញុំនឹងប្រាប់ថាលេខនោះគឺជាលេខប្រមាណអូខេឥឡូវជួរទី2ខ្ទង់ទី5ជួរទី2ខ្ទង់ទី5គឺលេខ1ក្នុងវគ្គចាច់ Audition សុវណ្ណរិទ្ធបានធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលជាពន់ពេកធម្មពលនៃការចងចាំរបស់គាត់គឺបានយកឈ្នះចិត្តគណៈកម្មការទាំង4រូបអបអរសាទរទាំង3ក្រុមយេគាត់បានឆ្លងកាត់វគ្គជាច្រើនភាពលេចធ្លោនៅតែបន្តកើតមានចំពោះការបង្ហាញសមត្ថភាពទេពកោសល្យរបស់កុមារាឌួងសុវណ្ណរិទ្ធឈរដោយភាពជឿជាក់ក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រទីបំផុតគាត់អាចធ្វើបានគាត់បានមកដល់វគ្គផ្ដាច់ព្រ័ត្របាទសូមសរសើរមួយបកែចងចាំខ្លាំងហ្មងបាទគូបាល់ល្អណាស់បាទគូបាល់នេះមិនធម្មតាមនុស្សធម្មតាគឺមិនអាចធ្វើបានទេជួយប្រាំឌួងសុវណ្ណរិទ្ធនៅសួរខ្ញុំបាទឈ្មោះឌួងសុវណ្ណរិទ្ធសម្រាប់ខ្ញុំក៏ដឹងច្បាស់ពីការប្រឡងប្រជែងមួយនេះថាគួរយកសមត្ថភាពចងចាំយ៉ាងណាមកបង្ហាញឲ្យស័ក្តិសមនៅវគ្គបដិប្រត់ដើម្បីក្លាយជាម្ចាស់ជ័យលាភីខ្ញុំសង្ឃឹមថាខ្ញុំអាចធ្វើឲ្យក្តីសម័យរបស់ខ្ញុំមួយនេះឲ្យក្លាយជាការពិត Yes សូមគោរពជំរាបសួរគណៈថាបតីជាទីគោរពសូមជំរាបសួរគណៈកម្មការទាំង4ជាទីគោរពសូមជំរាបសួរលោកតាលោកយាយអ៊ំពុំមីងបងប្អូនទាំងអស់គ្នាជាទីស្រឡាញ់នៅថ្ងៃនេះខ្ញុំមានអារម្មណ៍រំភើបហើយសប្បាយរីករាយប៉ុន្តែខ្ញុំក៏មានអារម្មណ៍ភ័យខ្លាំងមែនទែនពីព្រោះនេះជាវគ្គផ្ដាច់ព្រាត់ហើយក៏នៅចំពោះមុខគណៈថាបតីហើយនឹងនៅចំពោះមុខលោកតាលោកយាយអ៊ំពូមីងបងប្អូនទាំងអស់គ្នាយ៉ាងច្រើនកកនៅក្នុងរាត្រីនេះមុននឹងសម្ដែងខ្ញុំមានសារមួយសូមផ្ញើជូនប្រជាជនកម្ពុជាជាពិសេសអស់អ្នកសិក្សាទាំងឡាយទាំងបងបងនិងបងប្អូនយើងត្រូវខិតខំរៀនសូត្រអភិវឌ្ឍខ្លួនឲ្យបានខ្លាំងក្លាដើម្បីក្លាយជាសសរទ្រូងនិងជាបង្អែកមួយដ៏រឹងមាំសម្រាប់កសាងប្រទេសកម្ពុជាយើងឲ្យបានរុងរឿងដូចសម័យមហានគរនាពេលអនាគតមានពាក្យមួយពោលថាចំណេះជាអាហារប្រាជ្ញាជាអាវុធខ្ញុំជឿថាពេលខ្មែរយើងរួមគ្នាខ្មែរយើងនឹងខ្លាំងខ្មែរចេះស្រឡាញ់គ្នាខ្មែរចេះជួយគ្នាខ្មែរអាចធ្វើបានរាត្រីនេះជារាត្រីចុងក្រោយនៃការបង្ហាញសមត្ថភាពរបស់បេក្ខជន Cambodia's Got Talent ទាំង8ខ្ញុំសូមបើករបាំងវាំងននរបស់ប្រទេសកម្ពុជាដើម្បីឲ្យពិភពលោកបានមើលឃើញពីភាពអស្ចារ្យរបស់ប្រទេសមួយនេះតាមរយៈការបង្ហាញសមត្ថភាពពិតៗមួយដ៏កម្រ
សមត្ថភាពនេះនឹងស្ដែងឲ្យឃើញពីឥទ្ធិពលសារៈប្រយោជន៍និងភាពអស្ចារ្យនៃខួរក្បាលកាលពីវគ្គ Judge Audition ខ្ញុំបានធ្វើការចងចាំលេខចំនួន50ខ្ទង់នៅវគ្គ Live Show ខ្ញុំបានធ្វើការចងចាំសៀវភៅមួយក្បាលដែលមានទំព័រសរុបចំនួន156ទំព័រនៅវគ្គពេកណ្ដាលផ្ដាច់ព្រាត់ខ្ញុំបានធ្វើការចងចាំសន្លឹកបៀចំនួន300សន្លឹកនៅក្នុងវគ្គនេះខ្ញុំធ្វើការចងចាំលេខដែលមិនមែន300ខ្ទង់500ខ្ទង់ឬ1000ខ្ទង់ឡើយគឺលេខចំនួន1500ខ្ទង់នៅពីក្រោយខ្នងរបស់ខ្ញុំមានលេខសរុបចំនួន1500ខ្ទង់ស្មើនឹង150ជួរដែលចែកចេញជា30កាឡោនហើយក្នុងកាឡោននីមួយៗមានលេខចំនួន50ខ្ទង់ដែលចែកចេញជា5ជួរហើយក្នុងជួរនីមួយៗមានលេខចំនួន10ខ្ទង់ដើម្បីបញ្ជាក់ថាខ្ញុំពិតជាមានសមត្ថភាពអាចចងចាំលេខទាំង1500ខ្ទង់នេះខ្ញុំសូមចាប់ផ្ដើមជាមួយអ្នកមីងសុខីមអ្នកមីងសូមអ្នកមីងជ្រើសរើសកាឡោន1ក្នុងចំណោមកាឡោនទាំង30បន្តមកសូមអ្នកមីងជ្រើសរើសជួរ1ក្នុងចំណោមជួរទាំង5នៃកាឡោននោះបន្តមកខ្ញុំនឹងប្រាប់ថាជួរនោះមានលេខអ្វីខ្លះអរគុណក្មួយចាឥឡូវក្មួយឲ្យមីងជ្រើសរើសឥឡូវមីងជ្រើសរើសយកលេខនៅក្នុងកាឡោន21ហើយនៅជួរទី4នៅកាឡោនទី21និងនៅជួរទី4មានលេខ6 7 4 6 4 7 3 0 3 6បាទសូមអ្នកមីងសូមអ្នកមីងជ្រើសរើសកាឡោនហើយនឹងជួបផ្សេងទៀតមីងសូមជ្រើសរើសយកកាឡោន27យកជួរទី3នៅកាឡោនទី27នៃជួរទី3មានលេខ7 0 6 8 6 75 1 6 9បាទសូមបន្តជាមួយលោកពូវិបុលសូមលោកពូធ្វើតាមរបៀបដដែលបាទខ្ញុំចង់ដឹងមើលខួរក្បាលក្មួយថាតើពីច្រើនគេរៀនទៅរៀនអាថ្មីភ្លេចអាចាស់ណាមុខអញ្ចឹងខ្ញុំចង់ដឹងឥឡូវសូមកឡោនទី8កឡោនទី8ជួរទី4កឡោនទី8ជួរទី4មានលេខ8 6 7 3 0 7 0 6 0 5បាទសូមលពូជ្រើសរើសកឡោនផ្សេងទៀតសូមយកកឡោនទី1ជួរទី5នៅកឡោនទី1ជួរទី5មានលេខ9 5 8 3 6 2 5 1 5 2បាទសូមបន្តជាមួយលោកតាក្រឹមអើយបើចាំអស់ហើយបេះលេខ7
ជួរទី4កឡោនទី7ជួរទី4មានលេខ2 2 5 3 6 5 8 7 9 8 បាទសុំលោកតាជ្រើសរើសកឡោនផ្សេងទៀតដឹងអរអូននោះទៀតទេ18ជួរជួរទីណាបាក់ជួរចុងបោចចុងបោចចុងម៉ាន1 2 3 4 5កឡោនទី18ជួរទី5មានលេខ8 1 4 2 4 3 4 2 5 1បាទសុំលោកតាក្រុមកុយលេ60សុំលោកតាក្រុមសុំអត់សុំតសុំលោកតាកុយត្រៀមសុំលេខ15ជួរទី1កឡោនទី15ជួរទី1មានលេខ6 8 5 8 3 7 2 6 3 6បាទសូមលោកតាជ្រើសរើសកឡោនផ្សេងទៀតហើយយើងចូលរបៀបមួយទៀតចាំឲ្យចាំហ្នឹងអរេបកុយគឺយ៉ាលោតោកន្លែងខុសច្បាប់ឯណាក្រោនលេខ29ជួរទី5កឡោនទី29ជួរទី5មានលេខ3 7 9 8 0 6 8 6 7 5បាទនៅពេលនេះយើងសូមចូលរបៀបទី2បាទសូមចាប់ផ្ដើមជាមួយលោកពូវិបុលវិញម្ដងបាទសូមលោកពូរើសជួរមួយក្នុងចំណោមជួរទាំង150រួចហៅលេខទាំង10ខ្ទង់ដែលនៅក្នុងជួរនោះបន្ទាប់មកខ្ញុំនឹងប្រាប់ថាលេខដែលលោកពូបាននិយាយស្ថិតនៅជួរទីប៉ុន្មាននៃកឡោនទីប៉ុន្មានជុំអូហើយយកឡើងកន្លែងគេងលក់ដែរអីឆ្ងល់ហ្នឹងបាទនៅពេលនេះសូមលោកពូចាប់ដើមអូខេជួរទីហ្នឹងណាលេខបាក់ជួរទី24អត់សំដោះច្រឡំលោកពូហៅលេខច្រឡំហ្នឹងដែរក្នុងទៅចង់ឈួតអ្នកសួរវិញអូខេជួរទី5មានលេខ2អរេលោកពូលោកពូអត់ប្រាប់ថាជួរទីប្រមាណទេលោកព្រោះអាលោកពូអានទាំង10ខ្ទង់តែម្ដងអូអានតែ10ខ្ទង់ទេអូយកយកលេខហ្មងហ៎បាទលេខក៏ដោយអូទៅឈួតមែនដោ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 អូខេលេខ7លេខ4លេខ6លេខ8លេខ6លេខ7បន្តមកទីលេខ5បន្តមកទីលេខ7លេខ4និងលេខ8
បើលេខដែលលោកពូបាននិយាយស្ថិតនៅកន្លោនទី9នៅជួរទី1បាទសូមបន្តជាមួយអ្នកមីងសុខឹមអូយលេខទូទូយផ្នែកឡើងព្រិលឯនេះអើយគ្រប់សិនអើយមួយឯងចាំអញ្ចឹងបានញ៉ាំដោះរំបងមែនបាទមីងសូមហៅលេខ10ផ្ទងអូខេតោះអឺលេខ3លេខ5លេខ4លេខ5លេខ4លេខ6លេខ5លេខ7លេខ6លេខ8បើលេខដែលណាមីងបាននិយាយស្ថិតនៅកឡោនទី12ជួរទី2បាទសូមបន្តជាមួយលោកតាក្រមអ្នកលេងកតុយលេងផងខ្លួនហ៎យ៉ាត់អូនមើលដល់ទាំងអស់ខុសច្បាប់អឺគាត់ប្រាប់ផងខ្លួនឥឡូវប៊ូលេខ4លេខ8លេខ3លេខ9លេខ2លេខ8លេខ2លេខ7លេខ3និងលេខ6បាទសុំលោកតាហៅលេខម្ដងទៀតអូហៅលឿនយ៉ាងណាចាំយឺតយឺតយឺតទៀតបាទលេខ4លេខ8លេខ3លេខ9លេខ2លេខ8លេខ2លេខ7លេខ3និងលេខ6លេខដែលលោកតាបាននិយាយស្ថិតនៅកន្លោនទី30នៅជួរទី5ដែលមានលេខ4 8 3 9 2 8 2 7 3 6បាទសូមបន្តជាមួយលោកតាក្រមអត់សំទោសលោកតាកុយបាយយើងនិយាយបាយទីចាយលេខ6លេខ4លេខ6លេខ3លេខ5លេខ3លេខ2លេខ5លេខ2 5លេខដែលលោកតាបាននិយាយស្ថិតនៅកឡោនទី27ជួរទី5ដែលមានលេខ6 4 6 3 5 3 2 5 2 5បាទនៅពេលនេះយើងសូមចូលរបៀបទី3បាទសូមលោកតាកុយម្ដងសូមលោកតាជ្រើសរើសកឡោន1ក្នុងចំណោមកឡោនទាំង30រួចខ្ញុំនឹងហៅលេខទាំង50ខ្ទង់ដែលនៅក្នុងកឡោននោះបាទសូមលោកតាចាប់ដើមលេខ2អរិភាពលេខកឡោនលេខកឡោនប្រាប់ពីកឡោនលោកតាសូមលោកតាជ្រើសរើសកឡោនលេខ23កឡោនទី23កឡោនទី23មានលេខ2 3 no no សូមតោះ2 5 2 4 3 5 4 3 6 1 9 5 6 5 7 4 1 7 4 3 8 83 8 2 9 2 9
2 7 4 3 2 3 6 4 6 4 6 6 7 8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 
19ប៉ុន្តែលើកនេះខ្ញុំធ្វើឲ្យកាន់តែពិសេសហើយកាន់តែពិបាកជាងមុនគឺខ្ញុំនឹងហៅលេខទាំង50ខ្ទង់បញ្ច្រាស់មកវិញអូគឺមានន័យថាពីខ្ទង់ទី50ទៅខ្ទង់ទី1គឺពីក្រោមឡើងទៅលើកឡោនទី19មានលេខ6 4 7 3 7 2 9 2 8 2 3 7 3 6 4 7 1 7 5 76 7 6 5 7 4 6 3 6 4 6 5 8 6 8 6 8 5 7 4 7 3 6 36 2 3 5 1 4បាទការសម្ដែងខ្ញុំបានចប់ត្រឹមហ្នឹងបាទសូមអរគុណបងជាអស្ចារ្យទេអបអរសាទរជូនដល់ឌួងសុវណ្ណរាមកធម្មតាកុមារាអច្ឆរិយៈកម្ពុជាមួយរូបនេះពិតជាធ្វើឲ្យប្រិយមិត្តទស្សនិកជនរបស់យើងជក់ចិត្តជាមួយនឹងការចងចាំដ៏ពិសេសរបស់បងប្រុសត្រូវនៅក្នុងសម័យកាលដ៏រីកចម្រើននេះយើងមិននឹកស្មានថាមានកុមារដ៏អច្ឆរិយៈនៅក្នុងកម្មវិធី Cambodia Scotland អបអរសាទរមួយអរគុណ Amazing មែនទេបាទបងប្អូន Amazing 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 អរគុណដែលចេះសូមផ្ដើមជាមួយនឹង comment ដល់អស់ពី Super Chat របស់យើងសម្រាប់ពី Super Chat Vibol អរគុណសូមសរសើរខួរក្បាលនេះមិនងាយទេដូចខ្ញុំនិយាយរាល់ដងសវណ្ណរិទ្ធក្មួយបកកែមែនទេបាទអរគុណលោកពូបើយើងដាក់ឯកសារ save ក្នុង file computer នៅរត់ឃើញអាលាក់ខ្លួនឯងហើយចុំ save ដាក់ណា drive D drive desktop ឬអីអត់ដឹងទេវិញតែក្មួយអត់ទេម៉ាស៊ីនគៀបាច់ប្រើកុំព្យូទ័រប្រើខួរក្បាលក្មួយប្រហែលចាំខ្លាំងណែអញ្ចឹងលេងទាំងសារខួរក្បាលក្មួយបកកែមែនទេនេះហើយខែទីកសលដែលមនុស្សភាកច្រើនគឺមិនអាចធ្វើបានទេបាទចង់ចេះដូចអញ្ចឹងពូក៏ចង់មីងក៏ចង់ដូចគ្នាដែរប៉ុន្តែធ្វើមិនបានទេបាទហើយមិនមែនថាក្មួយចេះដោយឯងឯងតែខ្ញុំតែងតែនិយាយអញ្ចឹងចំណេះវិជ្ជាมันកើតឡើងដោយឯងឯងទេអត់មានបណ្ឌិតអត់មានកវីអត់មានអ្នកនិពន្ធអត់មានអ្នកណាដែលចេះมันដោយសាររៀនទេគឺយើងរៀនទាំងអស់បាទហើយរៀនក៏ត្រូវការសិភើយើងសិក្សាស្រាវជ្រាវព្រោះសិភើជាឃ្លាំងឃ្លាំងនៅចំណេះដឹងឃ្លាំងនៅចំណេះជីវរបស់យើងអញ្ចឹងសូមសរសើររៀនហើយបកកែចងចាំទៀតជូនពរឲ្យក្មួយទទួលបានជោគជ័យបាទអរគុណលោកគ្រូអរគុណច្រើនសូមបន្តទៅកាន់ Super Chat ក្រុមគេថាប្រទេសមានសង្គ្រាមរោគអ្នកក្លាហានបាទប្រទេសសានត្រារោគអ្នកចេះដឹងលើត្រូវហើយឃើញសម័យនេះគឺត្រូវយកទំពាំងខ្មោចស្័យដោយបងអញ្ចឹងល្អ
ជាសសរទ្រូងនៅប្រទេសជាតិទាំងក្រោយអញ្ចឹង God Talent Cambodia មិនខកបំណងទេដែលធ្វើឲ្យកូនខ្មែរមួយរូបជាអច្ឆរិយៈប្រកែកណាស់សូមសរសើរហ្មងបាទជូនពរមួយទទួលបានពាននៅក្នុងរាត្រីនេះបាទអរគុណលោកតាអរគុណសុខចិត្តក្រុមសូមបន្តសុខចិត្តសូគីមចាអរគុណច្រើនអើយសូមសរសើរម្ដងទៀតចោះព្រោះសរសើររាល់លើកហើយក៏ប៉ុន្តែលើកនេះចង់សរសើរម្ដងទៀតគឺសរសើរមុននិងសរសើរក្មួយសរសើរម៉ាក់ប៉ាសិនចាលោកឪពុកអ្នកម្ដាយសំខាន់ណាស់ចាការព្រៀនប្រដៀនប្រៀនប្រដៅកូនចៅគឺសំខាន់ណាស់នៅពេលដែលយើងបានព្រៀនប្រដៅកូនចៅបានល្អកូនចៅយើងចង់រៀនចានៅពេលដែលយើងមិនបានមើលថែគាត់បានល្អគាត់ចង់រៀនទេព្រោះក្មេងសម័យនេះពិបាកតែប្អូនថាត់ក្នុងសម័យនេះប៉ុន្តែប្អូនចង់រៀនប្អូនចេះចាំចាក្មួយធ្វើបានល្អជាពិសេសទៀតក្មួយអាចនឹងមានអនាគតភ្លឺស្វាងភ្លឺថ្លាសម្រាប់កម្មវិធីមួយនេះបង្ហាញសមត្ថភាពក្មួយទៅកាន់បងប្អូនប្រជាពលរដ្ឋខ្មែរចាទាំងអស់ជាសាដាស់តឿនទៅដល់បងប្អូនមួយចំនួនដែលគាត់បណ្ដាច់បណ្ដោយឲ្យកូនលេងទូរស័ព្ទច្រើនមិនបានគិតពីការរៀនសូត្រអញ្ចឹងសូមឲ្យបងប្អូនយើងងាកមកមើលក្មួយវិញនេះដោយសារលោកឪពុកអ្នកម្ដាយមានគេហៅមានច្បាប់មានវិន័យច្បាស់លាស់ណាស់បានក្មួយអាចរៀនសូត្របានចេះចាំគួបសំជាមួយនឹងការដងពីខាងក្នុងចង់រៀនស្រាប់ផងជូនពរក្មួយឲ្យក្មួយទទួលបានសំណាងល្អនៅក្នុងយប់នេះក្មួយណាអរគុណក្មួយអរគុណសុភចាសុភីមជាបន្តសូមការយកពី Super Jack KOY អូលោកណាចៅសូមកោតសរសើរដោយស្មោះនេះជាជំនាញនៃការចងចាំសំខាន់បំផុតកាថៃឡែនសូមបញ្ជាក់ឲ្យឃើញថាពិភពលោកមិនងាយរកទេគេហៅតំពាំងស្នងឫស្សីចៅបានល្អណាស់សូមកោតសរសើរយប់នេះសូមឲ្យទទួលពានសូមអរគុណបាទអរគុណលោកតាអរគុណសុភចិត្តទាំងមួយរូបកន្លែងស្វណ្ណរិទ្ធ1500ខ្ទង់ចាំទាំងអស់គាត់ចាំលេខសម្គាល់របស់ខ្លួនឯងហ៎ចាំចាំលេខសម្គាល់ខ្លួនឯងលេខប្រហែលគឺលេខ5អូតាបងពេញចិត្តជាមួយនឹងសមត្ថភាពនៃការសម្ដែងរបស់ប្អូនស្វណ្ណរិទ្ធចងចាំនៅលេខសម្គាល់របស់គាត់គឺមានលេខសម្គាល់លេខ5បាទស្វណ្ណរិទ្ធពូលឺថាអប៉ាដែលប្រហាត់រាល់ថ្ងៃមែនទេបាទប៉ាមិនបើករៀនគូទេបាទបងជួយកូនក្មួយទៅរៀនដែរអរគុណស្វណ្ណរិទ្ធបាទជួយពោសម្ដែងល្អអបអសុទោខាងតោគ្នាអរគុណចាសម្រាប់បានក្មួយហ្នឹងសូមជេងបាទខ្លាំង Cambodia Got Talent មានធម៌បុលជំរុញដល់ខ្លាំងក្លាពីគូជុល